ជំនួញឈើប្រណិតនាំឆ្លងទៅវៀតណាមតាមច្រកប្រៀងមួយចំនួនក្នុងស្រុកស្នួលខេត្តក្រចេះនៅតែបន្តកើតមានជាហូរហែសមត្ថកិច្ចជំនាញពាក់ព័ន្ធតាមច្រកក្រវ៉ាត់ព្រំដែនថាមិនមាននោះទេពីព្រោះខាងវៀតណាមបិទជាយូរសប្តាហ៍ហើយបើទោះបីជាការអះអាងរបស់សមត្ថកិច្ចពាក់ព័ន្ធនៅតាមបណ្ដាច្រកប្រៀងខាងលើថាមិនមានបទល្មើសឆ្លងដែនទៅប្រទេសវៀតណាមទៅតាមច្រកក្រវ៉ាត់ព្រំដែននោះផ្ទាល់តែម្ដងហើយនៅយប់ថ្ង